បាទយើងจะមើលអង្គភិរៈ ចក្រម បាទពីមុនដាក់អង្គវីរៈឥឡូវដាក់អង្គភិរៈ ត្រៀមត្រៀមត្រៀមប្រុងព្រៀបប្រកួតប៊ូស្ត្រងខ្ញុំតារិញគុណខ្មែរកងចាញ់ម្រាមគូទី5ដល់ឆ្កួតមិត្តភាពអន្តរជាតិរវាងកម្ពុជាអ៊ុយក្រែនទឹកទី1 round 1 បាទទឹកទី1គូចុងក្រោយអរគុណដល់ Boost Strong បងប្អូនទិញ Boost Strong ញ៉ាំ Boost Strong ក៏មានចំណែកបង្កើតមហាព្រឹត្តិការណ៍ធំធំនេះកើតឡើងញ៉ាំ Boost Strong ឆ្ងាញ់ជាងគេកម្ពស់ប្រហែលគ្នាល្អណាស់បាទអង្គវរៈរត់តែកម្ពស់ប៉ុណ្ណឹងហ่ะហើយក៏សាច់ហ្នឹងក៏សាច់គេថាអ្នកហាត់ដែរមិនមែនហើមហើមទេបាទប៉ុន្តែកីឡាករកីឡាករអឺរ៉ុបអ៊ុយក្រែននេះនៅក្នុងតំបន់អឺរ៉ុបបាទអញ្ចឹងបាទកាយសម្បទាគេធំធំអង្គវិរៈបលែងឲ្យវាយចង់កន្លះនាទីដំបូងនៅក្នុងទឹកទី1នេះតតស្ដាំទៀតមិនតាន់វាយទេតែសមួយអាចនឹងធ្ងន់ញាក់ឆ្វេងចលោឆ្វេងសពីអង្គវិរៈ ធ្លាប់ហៅថាអង្គវិរៈអង្គវិរៈឥឡូវក៏ដាក់មកអង្គវិរៈអញ្ចឹងក៏ធ្លាប់បាត់ថាអង្គវិរៈដែរអញ្ចឹងក៏អធិស្ឋានភិរៈហើយនឹងវិរៈតែមួយទេមួគាត់ណាទាត់ស្ដាំបែរអត់បានទេគីឡូធំធំចេះគីឡូធំចេះបាទចូលម្ដាយម្ដាយគឺធ្ងន់ណាស់ ធ្ងន់តាមទម្ងន់ដែរទាត់ស្ដាំពីអានអាណាតូលីទាត់ស្ដាំសពីអង្គវិរៈបាទគីឡូធំធំពេកស្លៀកខោឡើងឃើញតូចតូចអស់ហើយខោអត់ធាក់ស្ដាំរបស់អាណាតូលីញាក់ជួយសងពីអង្គវិរៈគីឡូឆ្វេងមួយទៀតអង្គវិរៈដើរចូលតិចតិចអង្គវិរៈដើរចូលតិចតិចទាត់ស្ដាំពីអង្គវិរៈ មកជើងមកជើងអត់កើទេឆ្វេងថែមមួយទៀតធាក់សងចាប់ជើងបានតម្លាក់ជើងខាងក្រោយផឹងតែអត់ដួលញាក់ឆ្វេងចូលពោះសងໄວពីអាណាតូលីឆ្វេងសងពីអង្គវិរៈទល់ដៃទាត់ស្ដាំខាងលើវិញមើលផ្ទះអាឆ្វេងទាត់ក្រោមសងពីអង្គវិរៈទល់ដៃទល់ដៃមួយមួយត្រៀមមកស្ដាំដូចគ្នា ញាក់ក្រោមញាក់ឆ្វេងតាមទាត់ស្ដាំរបស់អង្គភិរៈទាត់ឆ្វេងថែមមួយទៀតញាក់ឆ្វេងចូលមុខអង្គភិរៈទឹកមួយដូចជាមិនទាន់ចេញអស់ទេទឹកមួយយ៉ាយ៉ាមកលេងមកជើងស្ដាំលន់តែផ្លាច់លន់ផ្លាច់អង្គភិរៈតាមចូលវិញទាត់ឆ្វេងបច្ច្រាគ្នាបន្តិចញាក់ឆ្វេងក៏បច្ច្រាគ្នាតាមពីអង្គភិរៈតាមឆ្វេងទៅស្ដាំមកចាប់ជើងវិញបាច់ស្ដាំសង ចលោឆ្វេងពីអង្គវិរៈចលោឆ្វេង ចប់ទឹក ចប់ទឹកទី1 ប៊ូស្ត្រងខ្ញុំតារិញគុណខ្មែរកងចាញ់ម្រាមគូទី5ដល់ឆ្កួតមិត្តភាពអន្តរជាតិរវាងកម្ពុជាអ៊ុយក្រែនទឹកទី2 round 2 បាទទឹកទី2អរគុណដល់ Boost Strong ញ៉ាំ Boost Strong ឆ្ងាញ់ជាងគេ ទឹកពីរអត់ស្ទាបតុងទេគ្រាន់តែលួសបាទគ្រាន់តែលឺជួងបាទចេញធ្ងន់ធ្ងន់ចូលតែម្ដងវាយស្ដាំរបស់អាណាតូលីអង្គវិរៈដើរចូលធាក់ស្ដាំទប់ទៀតលូកឆ្វេងឆ្វេងស្ដាំរបស់អាណាតូលីកែងអុកកែងអុកកែងឆ្វេងសងវិញ វាយស្ដាំទាត់ឆ្វេងខាងក្រោមចូលពីអង្គភិរៈអង្គភិរៈព្យាយាមលេខកាយវិញអាយូបាត់កាយរបស់អាណាតូលីតាមពីអង្គភិរៈតាមពីអង្គភិរៈវាយស្ដាំរបស់អង្គភិរៈដាំសងកែងស្ដាំរបស់អង្គភិរៈញាក់ឆ្វេងទាត់ស្ដាំរបស់អាណាតូលីឆ្វេងមួយទៀតលោកឆ្វេងពីរដៃអង្គភិរៈដើរចូលឆ្វេងញាក់ តាមវាយតាមវាយស្ដាំរបស់អង្គវិរៈញាក់មួយមួយជុំជើងដើរចូលដើរចូលចលោឆ្វេងធាក់ឆ្វេងពីអង្គវិរៈវែងម្នាក់ម្ដាយទល់ឆ្វេងទៀតទាត់ស្ដាំចូលចុងជើងដើរចូលវិញឆ្វេងស្ដាំអត់ដល់ញាក់ឆ្វេងទៀតវាយស្ដាំសងលុកឆ្វេងពីអង្គវិរៈ តាមពីអង្គព្រះអនន្តរិព្យាយាមថយទល់ដៃទាត់ក្រោមឆ្វេងស្ដាំអង្គ អង្គរៈកាន់តែខឹងបាយឆ្វេងចូលមុខទៀតបាយស្ដាំសងស្ដាំវិញក៏ឆ្វេងរបស់អាណាតូលីអង្គរៈចាប់ដល់តោចូលដាំរបស់អាណាតូលីពីរដៃទៀតបាត់ស្ដាំសងវិញលោកឆ្វេងរបស់អាណាតូលីទាត់ស្ដាំពីអង្គរៈអ្នកស្ដាំបាយស្ដាំឆ្វេងស្ដាំរបស់អាណាតូលីទាត់ស្ដាំខាងក្រោមពីអង្គរៈឆ្វេងពីអង្គរៈវាយស្ដាំសងទាត់ឆ្វេងពីអង្គរៈទាត់ឆ្វេងសងវិញពីរបស់អាណាតូលីពីយាមដើរចូលតែមិនសូវបានវាយអង្គរៈដើរចូលដែរតែអាណាតូលីចេះតែថយបោះស្ដាំមួយដកគ្នាមកវិញទល់ដៃស្ដាំរបស់អាណាតូលីកែកអុកឆ្វេងពីអង្គរៈតាមទៀតឆ្វេងទៅស្ដាំសងទាត់ស្ដាំពីអាណាតូលីអង្គរៈចេះតែដើរចូលពេលស្ដាំអាណាតូលីវាយដោះវាយដោះបាទគាត់អត់ឈរវាយវាយខាងក្រោមគីឡូធំចឹងមកបាក់តាមដែរអញាក់មួយពីរលោកឆ្វេងវាយស្ដាំបោះជង្គង់ឆ្វេងអត់ដល់ទេធាក់ស្ដាំមកមួយទៀតអង្គរៈតាមរហូតតែតាមសូវបានវាយ ទី2 ចប់ទឹកទី2 ប៊ូស្ត្រង់ខេញអន្តរិញគុនខ្មែរកងចាញ់ម្រាមគូទី5ដែលជាគូមិត្តភាពអន្តរជាតិរវាងកម្ពុជាអ៊ុយក្រែនទឹកទី3ជាទឹកផ្ដាច់ព្រាត់ Final round បាទឥឡូវទឹកទី3ទឹកដាច់ព្រាត់សល់មកទឹកនេះទេបាទឈ្នះចាញ់អីដឹងគ្នាដឹងគ្នាឲ្យសល់មកទឹកចុងក្រោយទាត់ឆ្វេងពីរជើងរបស់អាតលីអង្គពិដាក់ព្យាយាមតាមជ្រុំជើងដើរចូលជ្រុំជើងដើរចូលទាត់ឆ្វេងទៀតទាត់ឆ្វេងសងទាត់ឆ្វេងខណែឆ្វេងបិលមកជុំក៏មិនទាន់បានទាត់ទាត់ស្ដាំពីអង្គវិរៈឆ្វេងគោះមួយមួយ ចាក់ឆ្វេងរបស់អាណាតូលីដល់ឆ្វេងព្រះអង្គវិរៈបាទទាត់ឆ្វេងអត់ត្រូវទេអារកកន្លែងវាយគ្នាមិនឃើញទាត់ឆ្វេងតែគីឡូធំធំដល់ពីដៃរបស់អាណាតូលីអង្គវិរៈថាចូលភ្នែកទៅហើយបាទអាចនឹងចូលប៉ះម្រាម បាទឥឡូវប៉ះភ្នែកទៀតហើយបាទកង់ចេញម្រាមនេះបាទអញ្ចឹងឥឡូវសម្រួលបន្តិចឬក៏យ៉ាងណាបាទនេះឡាប់បាទនេះខ្វាចអាចឆ្វេងបាទ បន្តការប្រកួត Continue ហើយបន្តការប្រកួតអង្គវិរៈខឹងហើយអង្គវិរៈខឹងហើយណែដូរដៃសាប់ទៅសាប់មកកិច្ចផុតតាមពីអង្គវិរៈតាមវាយស្ដាំសងស្ដាំវិញឲ្យចឹងឡើងវិញស្ដាំសល់តែប្រហែលនាទីចុងក្រោយហ្នឹងបាទអត់មានឱកាសទៀតទេមានប្រហែលចេញអស់មកជួយស្ដាំដូរដៃចាប់សកត់ជាប់ អាអង្គវិរៈអាយ៉ាមានស្នាមបែកហើយទាត់ក្រោមទាត់ក្រោមពីអង្គវិរៈយូរណាស់អត់បែកចឹងដល់តែចាក់ភ្នែកមួយបានមើលច្បាស់បាទទាត់ស្នាមពីអង្គវិរៈបែកផងអីផងបាទត្រអាណាតូលីទាត់ស្នាមពីអង្គវិរៈណែដល់ពេលចាក់ភ្នែកមួយអង្គវិរៈបែកច្បាស់ច្បាស់ហើយទៀតញាក់ឆ្វេងតាមទៀតពីអង្គវិរៈអាណាតូលីក៏ថយពេកបាទអង្គវិរៈក៏លំបាកដែរ អង្គរៈបាត់ដៃចូលក្លាមកញាក់រត់ញាក់រត់ចឹងទៅបែកបែកកើតមកសងសឹកខ្ញុំផងស្ដាំរបស់អង្គវិរៈញាក់ឆ្វេងតាមទៀតទាត់ឆ្វេងពីអង្គវិរៈឆ្វេងស្ដាំសងមិនខុសឆ្វេងស្ដាំទាត់ស្ដាំពីអង្គវិរៈចូលតាមវាយដៃអត់ដល់មានតែទាត់ញាក់ឆ្វេងពីអង្គវិរៈញាក់ឆ្វេងតាមទៀតញាក់ឆ្វេងទាត់ខាងក្រោមបោះស្ដាំតាមពីអង្គវិរៈទៀតតាម ទាត់ស្ដាំរបស់អាណាតូលីយ៉ាក់ឆ្វេងទាត់ស្ដាំសងពីអង្គវិរៈទាត់ស្ដាំពីអង្គវិរៈអាយូឡើងក្រហមជើងតែម្ដងទល់ឆ្វេងទល់ឆ្វេងទាត់ស្ដាំពីអង្គវិរៈទល់ឆ្វេងឆ្វេងស្ដាំសងពីអាណាតូលីទាត់ស្ដាំពីអង្គវិរៈស្ដាំរបស់អង្គវិរៈលផុតតិចញាក់ឆ្វេងចូលមុខ វែងទាត់ស្ដាំរបស់អង្គវិរៈ ទាត់ស្ដាំពីអង្គភិរៈ ចប់ ចប់ ទឹកទី ទឹក 3 ទី3បាទតាមតាំងពីទឹកទី2តាមអត់បានវាយ ដល់តែចាក់ព្រែកមួយបានបានវាយមកមើលឃើញច្បាស់បាទនេះរូបភាពយឺតៗបាទកន្លែងនេះវាយឆ្វេងបន្តិចបាទធ្វើឲ្យអង្គវិរៈត្រូវភ្នែកបន្តិចបាទតែไปត្រូវក៏តាមដែរបាទតែអាណាតូលីគាត់តាគាត់មិនសូវឈរប្រូបាទគាត់បាទវាយមួយមួយគាត់បំលាស់ទីបាទបំលាស់ទីលឿនបាទអញ្ចឹងយើងចាំមើលលទ្ធផលទាំងអស់គ្នាបាទ បាទអូបាទបែកបាទនេះបាទ បាយចុងទឹកអំបាញ់មិញបាទមកប្រាវចុងទឹកអំបាញ់មិញបាទ បាទ បាយ អរគុណ3ទឹកពេញសម្រាប់ការប្រកួតគូឯកប្រភេទទម្ងន់ធ្ងន់បាទ85គីឡូក្រាមបាទចាំមើលមើលថាតើបាទអង្គភិរៈអាចរក្សាតំណែងឈ្នះបន្តទៀតឬក៏យ៉ាងណាដែរផ្ដល់ទួនាទីជូនទៅដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ ចាសូមអរគុណកីឡាករបង្គោលក្រហម អង្គភិរៈឈ្នះកីឡាករបង្គោលខៀវដោយពិន្ទុ